មេត្តាបិតាជាព្រះរស់នៅក្នុងគ្រួសារចិញ្ចឹមបីបាច់តាំងពីក្នុងផ្ទៃមានកុំមើនេះឪពុកធ្វើការរកកំហូបឲ្យបរិភោគគុណនេះធំធេងមិនអាចវាវែងបានដោយព្រះព្រំមានមេត្តាករុណាមតេតាអនន្តគុណអបរមានអង្សង្មង្គគុណប៉ុណ្ណាអូគុណមេត្តាបិតាដោយភ្នំខ្ពស់ស្កឹមស្កៃកូនតបមិនពេញតួយ៉ាងណាក៏ដែរតែមានចិត្តស្រឡាញ់ក៏រំថែទាំជានិច្ចនាំគ្នាតបគុណដោយធម៌និងសេចក្តីស្មោះម្ដាយអើយម្ដាយក្រោកព្រឹករៀបអាហារឪពុកអើយឪពុកបង្រៀនកូនឲ្យដឹងខុសត្រូវពេលកូនឈឺរត់រកថ្នាំមកព្យាបាលពេលកូនធំណែនាំផ្លូវល្អឲ្យដើរកូននេះធំធេងដូចមហាសមុទ្រមិនអាចសងបានទូលើស្មារតីពេលមួយជីវិតតែកូនសន្យានឹងរក្សាសិលនឹងធម៌បើមាបិតានៅត្រូវថែទាំឲ្យបានល្អបើដាចាលីត្រូវធ្វើបុណ្យដំកើងណែនាំឲ្យមានសទ្ធាចិត្តសេនីនិងបញ្ញានោះទៅជាការតបគុណដ៏ពិតប្រាកដ